ពិធីស្រោចស្រពព្រះសគុណទ្វារីថ្ងៃនេះជាសក្ខីភាពសិក្ខាសិកម្មនៃការរីកចម្រើននៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋក្រៅមូលបនៃសុខសន្តិភាពដែលប្រជាពលរដ្ឋកម្ពុជាបាននិងកំពុងរស់នៅដោយភាពសុខសេមផ្សារក្នុងឱកាសដ៏ដងដំនេះទូលព្រះបង្គំខ្ញុំប្រកាសថាខ្ញុំសូមថ្វាយប្រគេនសព្វសាធុការពរសម្តេចនិងព្រះរាជាគណៈជាព្រះមន្ត្រីសង្ឃជាន់ខ្ពស់គណៈមហានិកាយនៃប្រជាណាចក្រកម្ពុជាទាំង11ព្រះអង្គដែលត្រូវទទួលព្រះសគុណវេរីនេះពេលនេះសូមសូមប្រកបតែនឹងព្រះសុខភាពល្អបរិបូរណ៍ព្រះបញ្ញាញាណភ្លឺថ្លានិងព្រះជន្មាយុយឺនយូរដើម្បីបន្តបុព្វហេតុលើកស្ទួយព្រះពុទ្ធសាសនាវប្បធម៌អរិយធម៌និងប្រពៃណីទំនៀមទម្លាប់ជាតិដែលជាគោលការណ៍ដឹកនាំជីវិតរស់នៅប្រចាំថ្ងៃសម្រាប់សាសនិកទាំងអស់ឲ្យមានសីលធម៌គុណធម៌សុជីវធម៌ដែលជាកុសលចេតនាក្នុងការរួមចំណែកធ្វើឲ្យសង្គមកម្ពុជាក៏ដូចជាពិភពលោកមានសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នទូលព្រះបង្គំខ្ញុំប្រកាសថាខ្ញុំពិតជាមានមោទនភាពចំពោះការរីកចម្រើននៃវិស័យសាសនានៅកម្ពុជាទាំងពុទ្ធចក្រក៏ដូចជាការគោរពជំនឿសាសនាផ្សេងទៀតរបស់ប្រជាជនកម្ពុជាដែលរស់នៅជាមួយគ្នាប្រកបដោយភាពសុខដុមរមនា